សូមកុំភ្លេចចុច Subscribe, Share, Like និង Comment ដើម្បីទទួលបានវីដេអូថ្មីៗស្ដីពីចំណេះដឹងផ្សេងៗ Don't forget to subscribe, share, like and comment to get more videos on different topics. សំណួរចម្លើយវិញ្ញាសាប្រវត្តិវិជាថ្នាក់ទី12សំណួរតើសរដ្ឋអាមេរិកជាទឹកដីនៃជនជាតិណាពួកណាដែលបានមកតាំងលំនៅនៅទីនេះនៅពេលណាហើយបានធ្វើអ្វីខ្លះចំឡើយសរដ្ឋអាមេរិកជាទឹកដីនៃជនជាតិឥណ្ឌាស្បែកក្រហមអ្នកដែលបានមកតាំងលំនៅនៅទីនេះគឺពួកនិកុមជនជាតិអឺរ៉ុបនៅដើមសតវត្សទី16ហើយពួកនេះបានបំផ្លាញភូមិករនិងជីវិតនៃជនជាតិដើមសំណួរតើសរដ្ឋអាមេរិកមានផ្ទៃដីប៉ុន្មានឈរលំដាប់ទីប៉ុន្មានលើពិភពលោកបន្ទាប់ពីប្រទេសណាខ្លះចំឡើយសរដ្ឋអាមេរិកមានផ្ទៃដី 6,363,000 គីឡូម៉ែត្រការ៉េឈរនៅលំដាប់ទី4លើពិភពលោកបន្ទាប់ពីប្រទេសរុស្ស៊ីកាណាដានិងប្រទេសចិនសំណួរតើទឹកដីសរដ្ឋអាមេរិកលាតសន្ធឹងយ៉ាងដូចម្ដេចចំឡើយទឹកដីសរដ្ឋអាមេរិកលាតសន្ធឹងដូចតទៅលាតសន្ធឹងពីជើងទៅត្បូងប្រវែង 2,500 គីឡូម៉ែត្រពីព្រំប្រទល់ប្រទេសកាណាដាមកព្រំប្រទល់មិចស៊ិកលាតសន្ធឹងពីលិចទៅកើតប្រវែង 4,500 គីឡូម៉ែត្រពីញូវយ៉កដល់សាន់ហ្វ្រាន់ស៊ីស្កូសំណួរតើសរដ្ឋអាមេរិកបានប្រកាសឯករាជ្យនៅថ្ងៃខែឆ្នាំណាពីប្រទេសណាចំឡើយសរដ្ឋអាមេរិកបានប្រកាសឯករាជ្យរបស់ខ្លួននៅថ្ងៃទី4ខែកក្កដាឆ្នាំ1776ពីប្រទេសអង់គ្លេសសំណួរតើរដ្ឋធម្មនុញ្ញដំបូងនៅប្រទេសអាមេរិកបានប្រកាសឡើងនៅឆ្នាំណានៅទីណាហើយបានដាក់ឲ្យប្រើប្រាស់នៅឆ្នាំណាចំឡើយរដ្ឋធម្មនុញ្ញដំបូងនៅប្រទេសអាមេរិកត្រូវបានប្រកាសឡើងនៅឆ្នាំ1787នៅទីក្រុងភីឡាដែលហ្វីដែលបានដាក់ឲ្យប្រើប្រាស់នៅឆ្នាំ1789សំណួរតើរដ្ឋនីមួយៗរបស់ប្រទេសអាមេរិកតំណាងដោយអ្វីហើយមានចំនួនរដ្ឋសរុបប៉ុន្មានចំឡើយរដ្ឋនីមួយៗរបស់ប្រទេសអាមេរិកតំណាងដោយផ្កាយហើយមានចំនួនរដ្ឋសរុបចំនួន50សំណួរតើរដ្ឋពីរដែលប្រទេសអាមេរិកបានដាក់បញ្ចូលជារដ្ឋរបស់ខ្លួនចុងក្រោយមានឈ្មោះអ្វីខ្លះបញ្ចូលនៅឆ្នាំណាចំឡើយរដ្ឋពីរដែលប្រទេសអាមេរិកបានដាក់បញ្ចូលជារដ្ឋរបស់ខ្លួនចុងក្រោយមានឈ្មោះថារដ្ឋអាឡាស្កានៅឆ្នាំ1958និងរដ្ឋហាវ៉ៃនៅឆ្នាំ1959សំណួរតើអំណាចនៅប្រទេសអាមេរិកត្រូវបានបែងចែកជាប៉ុន្មានអ្វីខ្លះចំឡើយអំណាចនៅប្រទេសអាមេរិកត្រូវបានបែងចែកជា3គឺអំណាចប្រធានាធិបតីអំណាចសភានិងអំណាចតុលាការសំណួរចូលនិយាយដោយសង្ខេបអំពីអំណាចប្រធានាធិបតីនៅប្រទេសអាមេរិកចំឡើយអំណាចប្រធានាធិបតីនៅប្រទេសអាមេរិកគឺជាអំណាចនីតិប្រតិបត្តិប៉ុន្តែមានសិទ្ធិទូលំទូលាយប្រធានាធិបតីត្រូវបានជ្រើសចេញពីការបោះឆ្នោតដែលមានអាណត្តិ4ឆ្នាំហើយអាចឈរឈ្មោះបាន2អាណត្តិប្រធានាធិបតីគឺជាអគ្គមេបញ្ជាការកងទ័ពជាតិព្រមទាំងមានសិទ្ធិបដិបដាមក្នុងការធ្វើច្បាប់ផងដែរសំណួរតើនៅប្រទេសអាមេរិកមានសភាប៉ុន្មានអ្វីខ្លះសភានីមួយៗមានតំណាងរាស្ត្រប៉ុន្មានហើយតំណាងរាស្ត្រនីមួយៗមានអាណត្តិប៉ុន្មានឆ្នាំចំឡើយនៅប្រទេសអាមេរិកមានសភា2គឺសភាតំណាងរាស្ត្រនិងព្រឹទ្ធសភាហើយសភានីមួយៗមានតំណាងរាស្ត្រដូចតទៅសភាតំណាងរាស្ត្រមានសមាជិកចំនួន435នាក់ហើយមានអាណត្តិ2ឆ្នាំព្រឹទ្ធសភាមានសមាជិកចំនួន100នាក់ដោយនៅក្នុងមួយរដ្ឋមាន2នាក់ហើយមានអាណត្តិ6ឆ្នាំដែលត្រូវបានបោះឆ្នោតបដូរចំនួន 1/3 រៀងរាល់2ឆ្នាំម្ដង
សំណួរក្នុងចំណោមសភានៅអាមេរិកតើសភាណាមួយដែលមានតួនាទីសំខាន់ជាងគេហេតុអ្វី?ចំឡើយក្នុងចំណោមសភានៅអាមេរិកប្រសិទ្ធិមានតួនាទីសំខាន់ជាងគេពីព្រោះប្រសិទ្ធិគឺជាតំណាងឲ្យរដ្ឋនីមួយៗទាំង50ប្រសិទ្ធិមានសិទ្ធិពិនិត្យលើការតែងតាំងមន្ត្រីជាន់ខ្ពស់ប្រសិទ្ធិមានសិទ្ធិគៀបសង្កត់លើអំណាចប្រធានាធិបតីទាំងក្នុងនិងក្រៅប្រទេសសំណួរតើតុលាការជាន់ខ្ពស់មានសិទ្ធិដូចម្តេចមានសមត្ថភាពដូចម្តេចហើយសមាជិកក្នុងតុលាការនេះត្រូវបានជ្រើសរើសចេញពីណាចំឡើយតុលាការជាន់ខ្ពស់មានសិទ្ធិមកភាពនៅច្បាប់ទាំងឡាយណាដែលមិនស្របទៅនឹងរដ្ឋធម្មនុញ្ញតុលាការនេះមានប្រធាន1រូបនិងសមាជិក8រូបដែលមានតំណែងអស់មួយជីវិតសមាជិកក្នុងតុលាការនេះគឺត្រូវបានជ្រើសរើសចេញពីអ្នកច្បាប់ដែលមានឈ្មោះល្បីនៅតាមរដ្ឋឬអ្នកដែលមានចំណេះដឹងខ្ពស់ដែលគេទទួលស្គាល់ទូទាំងប្រទេសអាមេរិកសំណួរតើគណៈបកនយោបាយនៅសរុបអាមេរិកមានប៉ុន្មានឈ្មោះអ្វីខ្លះហើយគណៈបកនីមួយៗប្រមូលផ្ដុំដោយពួកណាខ្លះចំឡើយគណៈបកនយោបាយនៅសរុបអាមេរិកមាន2គឺគណៈបកសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យហើយគណៈបកនីមួយៗប្រមូលផ្ដុំដោយគណៈបកសាធារណរដ្ឋប្រមូលផ្ដុំទៅដោយពួកពាណិជ្ជករធំៗនិងពួកម្ចាស់កសិដ្ឋាននៅប៉ែកខាងលិចគណៈបកប្រជាធិបតេយ្យប្រមូលផ្ដុំទៅដោយពួកបញ្ញវន្តនិយោជកកម្មករនិងជនជាតិភាគតិចនៅតាមទីក្រុងធំៗមានអៀកឡង់អ៊ីតាលីនិងពួកស្បែកខ្មៅសំណួរក្រោយសង្គ្រាមលោកលើកទី2ប្រទេសនៅអឺរ៉ុបមួយចំនួនបានស្ដារសេដ្ឋកិច្ចប្រទេសខ្លួនឡើងវិញតើប្រទេសទាំងនោះបានស្ដារសេដ្ឋកិច្ចរបស់ខ្លួនដោយពឹងផ្អែកទៅលើអ្វីចំឡើយក្រោយសង្គ្រាមលោកលើកទី2ប្រទេសនៅអឺរ៉ុបមួយចំនួនបានស្ដារសេដ្ឋកិច្ចប្រទេសខ្លួនឡើងវិញប្រទេសទាំងនោះបានស្ដារសេដ្ឋកិច្ចរបស់ខ្លួនដោយពឹងផ្អែកទៅលើកម្ចីពីប្រទេសអាមេរិកសំណួរនៅដើមឆ្នាំ1920សេដ្ឋកិច្ចសហរដ្ឋអាមេរិកមានសន្ទុះរីកចម្រើនយ៉ាងខ្លាំងតើនេះបណ្ដាលមកពីមូលហេតុអ្វីខ្លះចំឡើយនេះបណ្ដាលមកពីមូលហេតុក្រោយសង្គ្រាមលោកលើកទី2ប្រទេសនៅអឺរ៉ុបមួយចំនួនបានខ្ចីប្រាក់ពីធនាគារសហរដ្ឋអាមេរិកចំនួន $100,000,000ទំនិញសហរដ្ឋអាមេរិកបានហូរចូលក្នុងទ្វីបអឺរ៉ុបក្នុងមួយឆ្នាំមួយឆ្នាំមានចំនួន$72,000,000សំណួរនៅចុងបញ្ចប់សង្គ្រាមលោកលើកទី1តើប្រធានាធិបតីប្រទេសអាមេរិករូបណាដែលបានបញ្ជាឲ្យដកកងទ័ពអាមេរិកចេញពីទ្វីបអឺរ៉ុបហេតុអ្វីចំឡើយនៅចុងបញ្ចប់សង្គ្រាមលោកលើកទី1ប្រធានាធិបតីសហរដ្ឋអាមេរិក Woodrow Wilson បានបញ្ជាឲ្យដកទ័ពអាមេរិកចេញពីទ្វីបអឺរ៉ុបនេះគឺដើម្បីរួបរวมគ្នាពង្រឹងការអភិវឌ្ឍនិងកសាងសេដ្ឋកិច្ចផ្ទៃក្នុងសំណួរក្រោយសង្គ្រាមលោកលើកទី2ហេតុអ្វីបានជាប្រទេសអាមេរិកកិច្ចផុតពីការខ្ទេចខ្ទាំខាងសេដ្ឋកិច្ចចំឡើយក្រោយសង្គ្រាមលោកលើកទី2បានជាប្រទេសអាមេរិកកិច្ចផុតពីការខ្ទេចខ្ទាំខាងសេដ្ឋកិច្ចពីព្រោះអាមេរិកគឺស្ថិតនៅឆ្ងាយពីទ្វីបអឺរ៉ុបរាប់ពាន់គីឡូម៉ែត្រសំណួរនៅឆ្នាំ1985សហរដ្ឋអាមេរិកមានកំណើនប្រជាជនយ៉ាងខ្លាំងតែនេះបណ្ដាលមកពីអ្វីចំឡើយនៅឆ្នាំ1985សហរដ្ឋអាមេរិកមានកំណើនប្រជាជនយ៉ាងខ្លាំងនេះបណ្ដាលមកពីនៅក្រោយសង្គ្រាមប្រជាជនអឺរ៉ុបបានធ្វើចំណាកស្រុកទៅកាន់ប្រទេសអាមេរិកដើម្បីកសាងជីវភាពឲ្យបានប្រសើរសំណួរតើលោក John Gandhi បានក្លាយជាប្រធានាធិបតីនៅឆ្នាំណានៅអាយុប៉ុន្មានលោកមកពីគណបកណាគាត់មានដើមកំណើតជាជនជាតិអ្វីចំឡើយលោក John Gandhi បានក្លាយជាប្រធានាធិបតីនៅឆ្នាំ1960នៅអាយុ43ឆ្នាំលោកមកពីគណបកប្រជាធិបតេយ្យហើយមានដើមកំណើតជាជនជាតិអ៊ីឡង់សំណួរ
តើលោកJohn Kennedyបានទទួលមរណភាពនៅថ្ងៃខែឆ្នាំណានៅទីណាហើយនរណាជាអ្នកកាន់អំណាចបន្តចំឡើយលោកJohn Kennedyបានទទួលមរណភាពនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ1963នៅទីក្រុងឡាដាសហើយអ្នកកាន់អំណាចបន្តពីលោកJohn Kennedyគឺអនុប្រធានាធិបតី Johnson សំណួរតើលោក Nixon បានឡើងជាប្រធានាធិបតីប្រទេសអាមេរិកនៅឆ្នាំណាហើយត្រូវបានដកហូតពីអំណាចនៅថ្ងៃខែឆ្នាំណាមូលហេតុអ្វីចំឡើយលោក Nixon បានឡើងជាប្រធានាធិបតីប្រទេសអាមេរិកនៅឆ្នាំ1968ហើយត្រូវបានដកហូតពីអំណាចនៅថ្ងៃទី9ខែមេសាឆ្នាំ1974ដោយសាររឿងអាស្រូវ Watergate សំណួរតើទឹកដីអង់គ្លេសជាទឹកដីមានលក្ខណៈដូចម្ដេចមានទំហំប៉ុន្មានចំឡើយទឹកដីអង់គ្លេសជាទឹកដីមានលក្ខណៈដែនកោះឬអឺរ៉ុបដីទឹកដែលពុះខណ្ឌពីអឺរ៉ុបដីគោកដោយច្រកសមុទ្រម៉ង់មានចម្ងាយ32គីឡូម៉ែត្រហើយបែងចែកទឹកដីជា4ផ្នែកគឺក្រង់បឺតាតអេកូសប្រទេសកាល់និងអៀកឡង់ខាងជើងប្រទេសនេះមានទំហំ 224,046 គីឡូម៉ែត្រការ៉េសំណួរនៅមុនសង្គ្រាមលោកលើកទី1ប្រទេសអង់គ្លេសជាប្រទេសដូចម្ដេចចំឡើយនៅមុនសង្គ្រាមលោកលើកទី1ប្រទេសអង់គ្លេសជាប្រទេសមហាអំណាចអាណានិគមធំជាងគេនិងជាប្រទេសរៀមច្បងខាងបដិវត្តឧស្សាហកម្មសំណួរតើសង្គ្រាមលោកលើកទី2បានចាប់ផ្ដើមឡើងនៅថ្ងៃខែឆ្នាំណាដោយសារអ្វីចំឡើយសង្គ្រាមលោកលើកទី2បានចាប់ផ្ដើមឡើងនៅថ្ងៃទី1ខែកញ្ញាឆ្នាំ1939ដោយសារតែអាល្លឺម៉ង់បានចូលលុកលុយប្រទេសប៉ូឡូញសំណួរក្រោយពីការវាយលុករបស់អាល្លឺម៉ង់2ថ្ងៃតើប្រទេសណាខ្លះបានប្រកាសចូលរួមសង្គ្រាមនេះជាលទ្ធផលដោយម្ដេចចំឡើយក្រោយពីការវាយលុករបស់អាល្លឺម៉ង់2ថ្ងៃប្រទេសដែលបានប្រកាសចូលរួមសង្គ្រាមនេះគឺមានប្រទេសអង់គ្លេសបារាំងប៉ុន្តែជាលទ្ធផលប្រទេសទាំងពីរនេះបានទទួលបរាជ័យផ្ដ
ក្តីអាណិតសូមជួយសង្គ្រោះ